នៅប្រទេសក្រីក្រដែលស្ដាប់ទៅដូចជារឿងកំ្លែងអស់សំណោចតាមពិតគឺជារឿងបញ្ហាសង្គមសុខភាពនិងសេដ្ឋកិច្ចធ្ងន់ធ្ងរប្រជាជនពិភពលោកប្រហែល 1,100 លាននាក់ទៅបន្ទោបង់នៅទីវាលដោយមូលហេតុគ្មានបង្គន់ប្រើប្រាស់ហើយមានកុមារជិត 2,000 នាក់ស្លាប់រាល់ថ្ងៃដោយសារតែជំងឺរាករូសនេះបើតាមរបាយការណ៍របស់អង្គការសហប្រជាជាតិក្រៅពីនេះបើគិតពីសេដ្ឋកិច្ចវិញទឹកប្រាក់ប្រមាណ 260,000 លានដុល្លារសហរដ្ឋអាមេរិកក្នុងមួយឆ្នាំត្រូវខាតបង់វិញដោយបញ្ហាសុខភាពបង្កឡើងដោយសារតែគ្មានបង្គន់នៅក្នុងបណ្ដាប្រទេសក្រីក្រកំពុងអភិវឌ្ឍនៅប្រទេសកម្ពុជានៅពេលដែលយើងសួរប្រជាពលរដ្ឋរស់នៅទីជនបទថាផ្ទះអ្នកមានបង្គន់ទេក្មេងចាស់ប្រុសស្រីនៅទីនេះភាគច្រើនឆ្លើយថាផ្ទះខ្ញុំអត់មានបង្គន់ផ្ទះខ្ញុំគ្មានបង្គន់ប្រើប្រាស់ទេនៅពេលដែលយើងសួរទៀតថាហេតុអ្វីមកពីខ្ញុំខ្វះថវិកាព្រោះខ្ញុំគ្មានសមត្ថភាពធ្វើបង្គន់ការពិតចង់ឲ្យគ្រួសារមួយមានបង្គន់មួយគឺជាការលំបាកណាស់ហើយវាគឺជារឿងដ៏ឈឺក្បាលមួយរបស់រដ្ឋាភិបាលកម្ពុជានិងអង្គការដៃគូនានាក្នុងការផ្លាស់ប្ដូរទម្លាប់របស់ប្រជាជនពីការបន្តបង់ពាសវាលពាសកាលមកនៅក្នុងបន្ទប់តូចមួយនេះគ្រាន់តែរឿងបន្តបង់សោះក៏វាជាបញ្ហាដែលប្រទេសនីមួយៗក្នុងពិភពលោកកំពុងយកចិត្តទុកដាក់ជាពិសេសប្រទេសកំពុងអភិវឌ្ឍដូចជាប្រទេសកម្ពុជានេះជាអានរឿងបន្ទោបង់នេះដដែលដែលធ្វើឲ្យរហូតដល់មានការបង្កើតនៅអង្គការបង្គន់ពិភពលោកដែលហៅថា World Toilet Organization ហើយក្រៅពីនេះក៏មានទិវាបង្គន់ពិភពលោកទៀតផងដែលគេរៀបចំធ្វើឡើងជារៀងរាល់ឆ្នាំនៅថ្ងៃទី19ខែវិច្ឆិកាតើកង្វះបង្គន់អនាម័យបង្កផលប៉ះពាល់អ្វីខ្លះដល់មនុស្សសង្គមសេដ្ឋកិច្ចហើយអ្វីបានជាពលរដ្ឋកម្ពុជាគ្មានបង្គន់ប្រើប្រាស់សមរម្យហើយពេលអ្នកត្រូវទៅបង្គន់មិនទាន់ម្ដងតើអ្នកមានអារម្មណ៍យ៉ាងណានៅពេលរកបង្គន់មិនបានហើយដោះស្រាយបញ្ហាភ្លាមៗដោយរបៀបណាចម្ងាយ20គីឡូម៉ែត្រចាប់ពីផ្លូវជាតិលេខ7ប្រជាពលរដ្ឋនៅក្នុងភូមិជាតិធំឃុំចុងជាតិស្រុកដំបែខេត្តកំពង់ចាមកំពុងនិយាយគ្នាអំពីរឿងនេះដែរមិនមែនជារឿងចៃដន្យទេដែលយើងឃើញអ្នកភូមិទាំងនេះជួបជុំគ្នាជាញឹកញាប់គួរសមអ្នកភូមិត្រូវបានឲ្យមកជួបជុំគ្នាបែបនេះតាមការសម្របសម្រួលរបស់អាជ្ញាធរភូមិអ្នកភូមិកំរនិយាយគ្នាអំពីរឿងបង្គន់អនាម័យណាស់ដូចនេះគេត្រូវប្រម៉ែប្រមូលពួកគាត់មកស្ដាប់ការផ្សព្វផ្សាយនិងអប់រំអនាម័យពីសំណាក់មន្ត្រីអភិវឌ្ឍសហគមន៍និងជនបង្គោលក្នុងភូមិនៅក្នុងភូមិជាតិធំឃុំចុងជាតិស្រុកដំបែខេត្តកំពង់ចាមប្រជាពលរដ្ឋកត់សម្គាល់ឃើញរួចទៅហើយពួកគាត់តែងតែជួបបញ្ហាសុខភាពនិងជំងឺដង្កាត់នានាដោយសារកង្វះអនាម័យប្រជាជនយើងរាល់ថ្ងៃនេះពុំទាន់មានពេញលេងទេតកតងទៅនឹងអនាម័យប៉ុន្តែយើងឃើញថាគាត់បានភាកច្រើនគឺគាត់យល់ដឹងចាប៉ុន្តែគ្រាន់ថាអត់ទាន់បានពេញលេងមានគ្រួសារមួយចំនួនគាត់មានអនាម័យពេញលេងប៉ុន្តែមួយចំនួនធំគឺគាត់អត់ពេញលេងសម្រាប់ការលំបាករបស់ខ្ញុំវិញគឺតកតងទៅនឹងគំនិតរបស់គាត់នៅចាស់បុរាណណាចាគាត់ច្រើនតែនិយាយថាតាំងពីដូនពីតាមកគឺគាត់អត់ដែរមានប្រគន់ទេហើយគាត់ក៏មិនដែរញ៉ាំទឹកឆ្អិនដែរប៉ុន្តែគាត់នៅតែរស់នៅបានអាយុវែងជាងក្មេងៗនៅសម័យឥឡូវដែលផ្ទុយពីកាលពីមុនណាភាកច្រើនបំផុតនៃការប្រែប្រួលមុនដំបូងគេគឺចាប់ដើមប្រែប្រួលពីគ្រួសារដែលគាត់ចូលរួមជាមួយយើងប៉ុន្តែភាកច្រើនគឺជីវភាពមធ្យមមុនចាអ្នកដែលមានយើងអត់រាប់ទេដោយសារគាត់ភាកច្រើនអ្នកដែលគាត់មានជីវភាពទូទៅគាត់បែរមកគិតពីសុខភាពគាត់វិញចាប៉ុន្តែអ្នកមធ្យមហ្នឹង
គាត់ក៏គិតពីសុខភាពគាត់ដែរប៉ុន្តែអ្នកដែលក្រីក្រនឹងគាត់បានគិតពីសុខភាពគាត់តិចប៉ុន្តែនៅពេលដែលយើងពន្យល់គាត់ថាបើសិនបើគាត់មិនគិតពីសុខភាពគាត់លុយដែលគាត់រកបាននឹងវាធ្វើឲ្យគាត់នឹងកាន់តែក្រទៅក្រទៅពួកអីគាត់រកបានគាត់ព្យាបាលជំងឺគាត់ឈឺគាត់រៀករូបកូនឈឺកូនអីចឹងណាគម្រោងដែលពិបាកជាងគេសម្រាប់យើងគឺតកតងគឺការសាងសង់បង្គន់ចាប់មកទីដីឲ្យគេយើងតម្លាក់កងកញ្ញាច័ន្ទមន្ត្រីអភិវឌ្ឍសហគមន៍និងលោកគុជវិបុលយុវជនមង្គលក្នុងភូមិកំពុងពន្យល់ប្រជាជនឲ្យយល់ដឹងពីសារៈប្រយោជន៍នៃការរស់នៅមានអនាម័យជាពិសេសបន្ទោបង់ក្នុងបង្គន់ការផ្ដល់ការអប់រំដើម្បីកែប្រែទម្លាប់របស់ប្រជាជនឲ្យចេះបន្ទោបង់ក្នុងបង្គន់អនាម័យឲ្យបានត្រឹមត្រូវនេះគឺដើម្បីកាត់បន្ថយជំងឺឆ្លងផងនិងដើម្បីសុវត្ថិភាពនៅក្នុងការរស់នៅរបស់អ្នកភូមិទាំងនេះផងគុជវិបុលជាយុវជនស្ម័គ្រចិត្តរបស់អង្គការ Plan កម្ពុជាដែលបានទទួលការបណ្ដុះបណ្ដាលពីអ្នកជំនាញពីវិធីចាក់ពុម្ពនិងផលិតបង្គន់អនាម័យបង្គន់អនាម័យដែលវិបុលធ្វើនេះគឺមានតម្លៃ190,000 រៀលឬ230,000 រៀលគិតទាំងសេវាដំឡើងដល់ផ្ទះបន្តិចម្ដងបន្តិចម្ដងអ្នកភូមិចាប់ផ្ដើមយល់ពីអនាម័យនិងបានជាវបង្គន់របស់វិបុលក៏ប៉ុន្តែចំនួននេះនៅតិចតួចនៅឡើយទេបើប្រៀបធៀបទៅនឹងដងស៊ីតេប្រជាជននៅក្នុងស្រុកដំបែទាំងមូលអង្គការ Plan គាត់ចង់បំផុសឲ្យមានអនាម័យតាមភូមិហ្នឹងណាបាទគាត់ជ្រើសរើសហៅក្រុមយុវជនដែលមិនតាន់មានការងារធ្វើហ្នឹងឲ្យធ្វើចាក់បង្គន់អនាម័យនឹងឲ្យខ្ញុំក៏មានចិត្តចង់ខាងហ្នឹងដែរហើយខ្ញុំក៏បានតែរៀនសូត្រមកចាក់ទៅគាត់ផ្ដល់ជាវិធីសាស្ត្រក្នុងការកាក់ចាក់លាយកាវោប្រមាណពីម៉ោងប្រមាណដើម្បីកង់លូនឹងជាប់ចឹងទៅហើយនឹងធ្វើជាពុំកពែងពុំអីហ្នឹងថារៀបចានចាក់ចានហ្នឹងយ៉ាងម៉េចយ៉ាងម៉េចបាទបាទអ្នកភូមិមានប្រគុណដែរប៉ុន្តែមានដោយសារថាប្រគុណពីដើមឡើយគេមិនសូវជាមានអាប្រគុណហ្នឹងគឺមានតែប្រជាជនដូចថាជីវភាពគាត់ធូរធារតែគាត់ធ្វើប្រគល់ទៅដល់អ្នកជីវភាពប្រាំគុំល្មមហ្នឹងទៅគាត់គ្មានលទ្ធភាពទិញណាព្រោះថាធ្វើអស់ច្រើនពេកបាទដល់ឲ្យក្រោយមកបង្កើតអង្គការ Plan បង្កើតថាប្រគល់នឹងឡើងវាមានតម្លៃថោកឲ្យគាត់អាចទទួលយកបានបាទអ្នកភូមិត្រង់ហ្នឹងពីមុនឡើងដល់ពេលគាត់បត់ជើងមកដល់គេតើទៅតាមវាលនៅហ្នឹងពីមុនមានផ្ទះខ្លះមានភៀកច្រើនគាត់មានប្រគល់ចាក់ផេះដែរបាទផ្ទះខ្លះក៏អត់ទៅប៉ុន្តែភៀកច្រើនគឺអត់មានប្រគល់បាទជួសនឹងវាលទាំងអស់បាទនៅតម្លៃដែលប្រគល់ខ្ញុំលក់នេះខ្ញុំលក់ថ្ងៃមួយឈុតវា190,000មួយឈុតហ្នឹងគេចង់និយាយថាមួយឈុតហ្នឹងអាចយកទៅដល់តម្លាងជួសបានប៉ុន្តែវាអត់មានជាងតើប្រជាជនហ្នឹងគាត់បាំងជាងខ្លួនឯងណាបាទហើយតម្លៃហ្នឹងគឺ190,000ទាំងតម្លាងទៀតទាំងអស់230,000ហើយដល់អញ្ចឹងគាត់មានលទ្ធភាពទិញបាទព្រោះវាថោកដែរបើពីមុនតលតែគាត់ចង់ធ្វើប្រគល់កន្លែងដូចថាកន្លែងលក់សម្ភារៈវាឆ្ងាយឆ្ងាយពីមុនឡើយវាទៅឆ្ងាយនោះបើផាយជា2 10គីឡូហើយទិញមកម្ដងអស់ច្រើនណាស់តើមានលក្ខណៈ2មលានឡើងអីបានធ្វើបានជុះប្រគុណយើងមានប្រគុណប្រើប្រាស់មួយអញ្ចឹងគឺយើងវាដូចថាវានៅតាមព្រៃតាមអីវាបាត់គ្មានលិមួកនឹងវាវាទៅការតាមព្រៃហើយយើងបានឆ្លងផុតវាផុតពីអាមេរោគផ្សេងផ្សេងហ្នឹងហើយវាមានអនាម័យផងមានប្រគុណហើយវាងាយស្រួលដូចថាយើងឈឺបាត់ជើងឯងពីដើមយើងត្រូវតាមវាលយើងឈឺមកមកយើងទៅតែឥឡូវអត់ទេយើងមានប្រគុណអញ្ចឹងយើងអត់មានភ័យព្រួយនឹងការបាត់ជើងបាត់ដៃទេអំបញ្ញមិញអ្នកភូមិបានលើកឡើងថាបង្គន់នៅតែមានតម្លៃថ្លៃសម្រាប់ពួកគាត់ដោយសារតែជីវភាពរបស់ពួកគាត់មិនអំណោយផលធនល្មមនៅក្នុងការទីបង្គំតើលោកជំទប់ឆ្លើយតបយ៉ាងម៉េចវិញចា៎ចំពោះប្រគល់អនាម័យនេះកន្លងមកនេះវាតម្លៃប៉ុនតម្លៃ190,000ដែលគាត់បានគេហៅថាគម្រោងយុវជននេះគាត់បានរៀបចំឡើងដោយអង្គការ Plan គាត់តែគាត់បង្ហាត់បញ្ហាបញ្ហាបច្ចេកទេសប៉ុន្តែដោយឡែកកាលណាគាត់ប្រជាពលរដ្ឋមួយចំនួនគាត់ថានៅតែតាមតម្លៃពោះដោយសារពួកគាត់ពុំមានអង្គការជំនះនឹងជីកនឹងសាងសង់ប្រគល់ដោយឡែកកាលណាសាងសង់ទៅវាត្រូវការអញ្ចឹងប៉ុន្តែយើងក្នុងនាមយើងជាជាតុបនឹងក៏បានណែនាំគាត់ដែរថាមិនបាច់ចាំបាច់បាំងអីល្អពេកទេគឺធ្វើល្មមមើលធាងដងធាងស្នោដើម្បីឲ្យគាត់បានបន្ទោបងដើម្បីបិទបាំងនឹងងាយស្រួលដល់ពួកគាត់និងកុមារបន្ទោបងទៅពិវិការបាទកន្លងមកនេះគឺយើងបានទទួលគាត់បានយល់មួយចំនួនគាត់ក៏បានធ្វើប្រគល់សាងសង់ប្រគល់តែគាត់ទី1គាត់បានធ្វើប្រគល់ចាក់ផេះពីដំបូងដែរប៉ុន្តែអាការធ្វើប្រគល់ចាក់ផេះនេះវាធ្វើឲ្យគាត់នឹងវាឆាប់ខូចឆាប់ខូចទៅគាត់ហើយរងចាំធ្វើអាចតាក់មកក្រោយមកទៀតឃុំក៏បានរៀបចំថាឲ្យមានយុវជនអនាម័យដើម្បីធ្វើពួកគាត់ទិញប្រគល់នឹងដើម្បីសាងសង់បាទក្រោយមកយើងបានចុះផ្សព្វផ្សាយជាញឹកញាប់ពី
lược hay mà lược tiệt đầm bay ở cọt dồn hay cọt dồn tới hay khởi mà tiệt tới à lược thì bay đại thì buồn đấy cứ cọt bàn dồn một chuẩn buồn không hay cọt có bàn trao là ba nhà ha đại cầm nhất chả bỏ cọt này quấn tai cọt nơi tai về đôi khi em chuẩn nghiệp chun được rồi mấy ha ba nhà ha hương bà con đấy chưa ba nhà ha mũi cọt hai chỉ hương thò mà là cọt nơi tai miền cả hai thà rò mũi thà nắng chưa thò mà là bỏ lược chuẩn tục bây giờ smart trang tới dạng anh mơ khơi được này thà à vậy vậy mình toàn ban là nà may pin lên nhiều ta nở lại tệ ta với được chia ca lộc bạn được nông ca mình chia ca nhận đơn chia pro ở vô làm pi à nà may ní cái lo mà ní cứ thay thay cái đôi chia từ đại bảo đặt hàng bá lại ban nọt thà ในชนามปีปอนดับรามนี่ออยบานนาไม้คือหาทับสามสับเพียรเลยในช่วงชนามปีปอนดับแผนนี่คือประกวดนาไม้ยามีนสามสับเพียรเลยให้เลี้ยงได้หนึ่งสบู่ไอ้บ้านห้าสับเพียรเลยให้หนึ่งหกตักอานั่นคือห้าสับเพียรเลยให้ปนตายยืนสับกายนี่ปุ่มตอนบานหาทากาอันดับบอดต้องเวียนมันตอนบานที่ปนตายเวียนตึกได้ขังหมกให้ยืนตรงเลี้ยมยืนกับยาเท้าหนึ่งยืนคัดคอมจุ่มรุ่นตอนต่อติดเดียดนะยืนพี่ยี่ยมโยลก็อาการแต่โยลท่าบัสันเจียบองโอมีบางคนนะไม้ยืนสกับเพียบเราเจียบจวนยืนในคลองพมยืนนั่งเมียนสกับเพียบรอตรงนี้ดาวใบยืนนั่งเมียนลอยอย่างนั้นแต่สกับเพียบรอคือเมียนลอยอย่างว่ากองว่าขาดอนาไม้นั่งบางคนบ้านบรรดาลอยกุมาปีพบโลกกล่าวอายุปรามฉน้ำมีจุ่มเงือดิรุนั่งสลับจานเชียงจุ่มเงือกระดุนจันโรเบงนั่งจุ่มเงือเอ็ดรวมซ้อมขณีตะติดให้บทตามระบายการะบบธนิกีปีพบโลกครัวซาเกรย์กรอตามตีจุนบอสขาดบองประประมาณ70 ดอลลาร์สหรัฐอเมริกในขนมฉน้ำโดยซาแต่ปัญหาสกปรกบังกอลางโดยกองว่าอนาไม้จำนวนนี้จานเชียงประในปุกควดบานรอกตะติดโดยนี้ประชีจุนกั้นไตกรอเตยกรอเตยแนวจมนี้บันปานประมาณทางสำหรับเศรษฐกิจกัมพูชีคือขาดบองประประมาณเชียงประมาณปีพีร้อยในผลิตภัณฑ์สรบนงสรกหรือสมานังบุญร้อยสายสำหรับไปเลียนดอลลาร์สหรัฐอเมริกในครึ่งมือฉน้ำโดยซาแต่ปัญหาเซ็งเซ็งแต่ต้องตั้งนังกองว่าอนามัยโดยซาปูควดเหมือนตอนมีลาตะเพียบสังสองบังกุลอนามัยก็จะมูลหัดมุ้ยได้ถือไอกัมพูชีขาดบองประពីអង្គការ Plan កម្ពុជានិយាយថាអ្នកសម្របសម្រួលអភិវឌ្ឍសហគមន៍ធ្វើការយ៉ាងជិតស្និទ្ធជារៀងរាល់ថ្ងៃរីឯយុវជនផលិតពុំលូចានលូសម្រាប់លក់ឲ្យប្រជាជនក្នុងតម្លៃថោកជាងទីផ្សារប្រជាពលរដ្ឋជាង100,000នាក់ទទួលផលពីគម្រោងនេះគម្រោងនៃសហគមន៍ដឹកនាំអនាម័យដោយខ្លួនឯងហ្នឹងគឺយើងធ្វើការជាមួយមន្ទីរអភិវឌ្ឍណាបាទគម្រោងហ្នឹងគឺយើងផ្ដល់ជាកញ្ចប់ថវិកាទៅឲ្យមន្ទីរអភិវឌ្ឍខេត្តទីអភិវឌ្ឍខេត្តណាបាទដោយគាត់ផ្សព្វផ្សាយទៅដល់ប្រជាពលរដ្ឋហ្នឹងឲ្យមានការផ្លាស់ប្ដូរការប្រព្រឹត្តការទទួលបង់វាការហ្នឹងឲ្យគាត់ទៅជាទទួលបង់នៅក្នុងបន្ទប់គុណដែលមានអនាម័យជាវាងការឆ្លងមេរោគឆ្លងជំងឺទៅដល់កូនឬទៅដល់ប្រជាជនក្នុងសហគមន៍ណាអញ្ចឹងដើម្បីឲ្យគម្រោងដឹកនាំសហគមន៍ដោយខ្លួនឯងនឹងទៅបានជោគជ័យគឺប្រជាជនគាត់ឲ្យត្រូវការទិញប្រគុណពីក្នុងស្រុកនៅក្នុងឃុំរបស់គាត់ហ្នឹងដើម្បីយកទៅប្រើប្រាស់ប៉ុន្តែឡងមកអត់មានទេណាអញ្ចឹងបានយើងបង្កើតក្រុមគេហៅថាក្រុមយុវជននិងអនាម័យហ្នឹងនៅតាមឃុំដើម្បីឲ្យគាត់ផលិតណាគាត់ផលិតហើយគាត់លក់ទៅដល់ប្រជាជនក្នុងតម្លៃសមរម្យក្នុងតម្លៃថោកណាបាទអញ្ចឹងបានយើងបានសហការជាមួយអង្គការលៀនអេតហ្នឹងគឺផ្ដល់ការបណ្ដុះបណ្ដាលទៅដល់យុវជនហ្នឹងកន្លងមកយើងបាន22យុវជនហើយណាដែលបានទទួលការបណ្ដុះបណ្ដាលហើយប្រកបមុខរបរហ្នឹងណាបាទអញ្ចឹងឃើញថាសំខាន់ណាស់សំខាន់ផងថាអើយយុវជនហ្នឹងគាត់បានទទួលការបណ្ដុះបណ្ដាលជាលក្ខណៈបច្ចេកទេសត្រឹមត្រូវពីអង្គការលៀនអេតណាបន្ទាប់ពីគាត់បានទទួលសមត្ថភាពហ្នឹងគាត់យកចំណេះជំនាញហ្នឹងយកទៅប្រកបមុខរបរយកទៅប្រកបមុខរបរចាក់ពុំលូចាក់ចានលូចាក់ប្រគុណរហូតដល់ឥឡូវហ្នឹងគាត់ឈានដល់គាត់ម៉ៅការដល់ប្រជាជននៅក្នុងឃុំទៀតគេ
និយាយថាប្រជាជនកម្ពុជានៅតាមទីជនបទច្រើនមានទូរស័ព្ទដៃជាជាងការទទួលបាននៅអនាម័យត្រឹមត្រូវឬថាមានទូរស័ព្ទដៃប្រើប្រាស់2ទៅ3ក្នុងមួយគ្រួសារប៉ុន្តែរកបង្គន់មួយគ្មានពាក្យទាំងនេះគេគ្រាន់តែចំអន់លេងនិងចំអកដល់ផ្ទះដែលគ្មានបង្គន់ប្រើប្រាស់ពេលខ្ញុំអត់មានប្រកបមកពីខ្ញុំខ្វះថាវិការនិយាយទៅខ្ញុំខ្វះថាវិការព្រោះទូរស័ព្ទវាថោកខ្ញុំប្រកបដល់មួយបងប្អូនខ្ញុំមិនឆ្ងាយឆ្ងាយខ្ញុំត្រូវការតាកតងតែខ្ញុំគ្មានបង្គន់ប្រើប្រាស់ទេព្រោះខ្ញុំគ្មានសមត្ថភាពធ្វើបង្គន់ចង់ទៅបង្គន់ទឹកខ្ញុំយកចបកាប់ម្ដៅហើយចម្ងាយវា5ម៉ែត្រពីផ្ទះរបស់ខ្ញុំនេះជាឧទាហរណ៍មួយក្នុងចំណោមគ្រួសារជាច្រើនទៀតដែលមិនបានយកកង្វះបង្គន់អនាម័យជាបញ្ហាសំខាន់មួយដែរគ្រួសារដែលមានកូនស្រីរត់តែប្រយ័ត្នជាងគេទៅទៀតការបន្តបងឆ្ងាយពីផ្ទះត្រូវបានគេរកឃើញថាក៏ជាមូលហេតុមួយនៅក្នុងចំណោមមូលហេតុផ្សេងៗទៀតនៃករណីចាប់រំលោភសេពសត្វទ្វារកម្ពុជាមានឆន្ទៈនយោបាយពិតប្រាកដយ៉ាងដូចម្តេចដែរដើម្បីកាត់បន្ថយផលប៉ះពាល់ទាំងនេះក្រសួងអភិវឌ្ឍជនបទនៃប្រទេសកម្ពុជាបានទទួលជោគជ័យលើកម្មវិធីលើកកម្ពស់អនាម័យតាមរយៈការសហការចូលរួមពីសហគមន៍ខ្លួនឯងកាលពីពេលថ្មីៗនេះប៉ុន្តែកម្មវិធីនេះត្រូវបានកែប្រែជាសកម្មភាពលើកកម្ពស់អនាម័យតាមរយៈទីផ្សារសម្ដៅបង្កើនគុណភាពបង្គន់ដោយផ្លាស់ប្ដូរពីបង្គន់ចានចាក់ផេះមកជាបង្គន់ចាក់ទឹកនិងមានអនាម័យខ្ពស់ជាងមុនហើយទាំងនេះគេត្រូវអរគុណដល់អង្គការសហគ្រិ